ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទប៉ព័រមីនថ្មីក្តៅដែលតេកតងទៅនឹងសូមបង្កើនការប្រុងប្រយ័ត្នផងពេលធ្វើដំណើរចំនួនទឹកភ្លៀងបានជន់លិចផ្លូវជាលេខ5ប្រវែងជាង100ម៉ែត្រទឹកដីកាហិតកំពុងឆ្នាំង កត្រឹមថ្ងៃទី23ខែកញ្ញាស្ថានភាពទឹកភ្លៀងនិងចំនួនទឹកភ្លៀងនៅក្នុងរយៈពេលប៉ុន្មានថ្ងៃកន្លងមកនេះបានធ្វើឲ្យអាងទំនប់ទឹកអនឡុងជ្រៃស្ថិតនៅផ្នែកខាងលើដំបានស្ទឹងក្រាំងពលីមានស្ថានភាពទឹកឡើងនឹងហូរលើផ្លូវជាតិលេខ5ប្រវែងជាង100ម៉ែត្រនៅចន្លោះគីឡូម៉ែត្រ39និង40ចំណត្នំនេះមន្ត្រីសាធារណការនឹងដឹកជញ្ជូនខេត្តកំពង់ឆ្នាំង នឹងមន្ទីរធនធានទឹកនិងអូតូនិយមខេត្តកំពង់ឆ្នាំងបានធ្វើការផ្សព្វផ្សាយដល់ប្រជាពលរដ្ឋដែលរស់នៅនៅតាមដងស្ទឹងកรางពលលីរួមតាមប្រជាពលរដ្ឋដែលធ្វើចរាចរនៅលើដងផ្លូវជាតិលេខ5នៅត្រង់ចំណុចខាងលើនេះមេតាជ្រៀបនិងប្រងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីជៀសវាងគ្រោះថ្នាក់ណាមួយកើតឡើងជាយថាហេតុ អញ្ចឹងព័ត៌មាននេះសង្ឃឹមថានឹងបាទលឺដល់បងប្អូនប្រជាពលរដ្ឋបាទកម្ពុជាមួយចំនួនដែលគាត់ត្រូវធ្វើដំណើរឆ្លងកាត់ផ្លូវជាតិលេខ5បាទនៅត្រង់ចំណុចបាទគេហៅថាគីឡូម៉ែត្រលេខ39និង40បាទប្រិយមិត្តគឺកំពុងតែមានការលេចបាទផ្លូវជាតិអញ្ចឹងរាយការណ៍ដល់ថ្នាក់បាទក្រសួងសាធារណការនិងក្រសួងធនធានទឹក បានលោកចេញប្រកាសហើយគឺมันធម្មតាទេប្រិយមិត្តថាឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់តេតតទៅនឹងការធ្វើដំណើរឆ្លងកាត់ផ្លូវជាតិលេខ5នៅខាងតំបន់បាស្ទឹងក្រាមពល័យប្រិយមិត្តបាស្ទឹងក្រាមពល័យបាទអេដមីនស្តង់ដាមិនដដែលទៅទេបាទផ្លូវជាតិលេខ5នេះបាទមិនដដែលទៅទាល់តែសោះអញ្ចឹងគាត់អត់ដឹងថាយ៉ាងម៉េចទេប្រិយមិត្តបាទរំលងបាទរំលងផ្លូវជាតិលេខ5ហើយ អ៊ីចឹងប្រិយមិត្តទាំងអស់គ្នាដែរធ្វើដំណើរតាមនឹងហើយពិសេសបាទបងបងបើកឡានបាទធំធំបាទបើសិនជាអាចវៀងផ្លូវបានយើងគូតែវៀងទៅបាទពីព្រោះអីអាចនឹងបាទផុងផ្លូវផុងអីផងដោយសារតែយើងមានទឹកវាជูกជាប់ខាងពេកណាហើយកាលណាយើងដឹកធ្ងន់អាចនឹងខូចផ្លូវដែលរដ្ឋអាភិបាលលោកខំកសាងមកបាទអស់ធវិការជាតិរាប់លានដុល្លារសាររដ្ឋអាមេរិកឯនោះ បាទផ្លូវជាតិមកខ្សែមកខ្សែបាទវាធម្មតាទេអញ្ចឹងចូលរួមបាទថែរក្សាទាំងអស់គ្នាយើងនឹងកងវងហើយឃើញថាមានឡានកង់ត្នើយបើកមកទៅបាទពិបាកមែនទេដោយសារតែលិចហើយមានសភាពផ្លូវគឺខកខាតទៅទៀតបាទសភាពផ្លូវណាប្រិយមិត្តអញ្ចឹងតេតងទៅនឹងអានថាបោតបរមៀនបងប្អូនបាទចូលរួមខមមិនម្នាក់មួយផងបាទលើកទៅលើលួសទៅខោដោយប្រការណាមួយនោះក៏សំខាន់តែប៉ៃតោះជួយចំក្រោយសូមជម្រាបលាបាទ